បឡាយប្រិមត្តតន្តជនជាទីមន្ត្រីពាក់ព័ន្ធទៅនឹងការប្រកួតពានរង្វាន់ FIFA Club World Cup 2020បាទដែលជាពីន World Cup Club រៀបចំដោយសហព័ន្ធកីឡាបាល់ទាត់ពិភពលោក FIFA ប្រមូលដំណប្រជុំដោយក្លឹបជើងឯកមកពីបណ្ដាទ្វីបនានាជុំវិញពិភពលោករួមជាមួយនឹងក្លឹបរបស់ម្ចាស់ផ្ទះផងនោះបាទចាញ់លទ្ធផលចាប់គូឲ្យបាទក្នុងនោះបាទក្រុមជើងឯក Champions League អាស៊ីបាទ Ulzzan Hyundai ដែលបានទម្លាក់ Persepolis របស់អ៊ីរ៉ង់បាទក្នុងវគ្គប្រដាល់ព្រាត់ ការពីខែធ្នូ2020កន្លងទៅនោះបាទត្រូវប៉ះជាមួយនឹងបាទក្រុមជើងឯកនខខខបាទគឺក្រុមタイเกรสបាទタイเกรสដែលជាក្រុមយកមួយរបស់ Mexico នឹងក្រុមជើងឯខនខខខច ampion League ចំណែកឯក្រុមアルドゥ হেল ដែលជាជើងឯលីកកម្ពុជាកាតាបាទត្រូវប៉ះជើងឯទ្វីបអាហ្វ្រិកគឺアルអាលីបាទアルអាលីចំណែកឯបាទក្រុម Bayern Munich ដែលជាជើងឯទ្វីបអឺរ៉ុបបាទនៅរងចាំបាទនៅរងចាំវគ្គកណ្ដាប់ដាច់ប្រាត់ អកដូចគ្នាយ៉ាងដែរបាទសម្រាប់ជើងឯកបាទមកពីខនខាកខេវបាទគឺបាទរងចាំនៅក្នុងវគ្គពាក់កណ្ដាលប្រដិព័រដែរបាទរងចាំអ្នកឈ្នះបាទរវាងអាល់ឌូហេលបាទជាមួយនឹងអាឡាលីបាទហើយវគ្គប្រដិព័របាទនឹងធ្វើឡើងបាទនៅពេលខាងមុខនេះបាទនៅក្នុងប្រទេសកាតាបាទគឺនាថ្ងៃទី11ខែកុម្ភៈខាងមុខហើយការប្រកួតនឹងចាប់ដើមចាប់ពីថ្ងៃទី4ខែកុម្ភៈតទៅហើយបាទ